នៅខាងខ្ញុំមិនសូវមានភ្លៀងទេបងប្អូនអ្នកគ្នាបើកថ្ងៃឡើងក្តៅពេញហ្នឹងហើយយូរយូរមានភ្លៀងមកមួយមេម្ដងហើយភ្លៀងហ្នឹងមិនខ្លាំងទៀតបងប្អូនមើលតែដីដឹងហើយនៅសើមតិចតិចហ្នឹងភ្លៀងមកឆ្អែតដីហើយក្តៅមកបើកថ្ងៃឡើងក្តៅហើយនិយាយពីផ្កាបងប្អូនមើលជាក់ស្ដែងអញ្ចឹងផ្កាឡើងស្អាតលឿសភ្លៀងមកមួយមេគឺផ្កានៅផ្ទះខ្ញុំគឺលឿសឡើងស្អាតនេះសិតតែផ្កាស្បៃលឿងអានេះ នៅខាងខ្ញុំហៅផ្កាស្បៃលឿងហើយខាងបងប្អូនដឹងតែហៅផ្កាអីគេទេនេះផ្កាលឿងលឿងហ្នឹងណាហើយនេះខ្ញុំដាក់ននងដាក់ននងដាក់លិចក្រៃហើយខ្ញុំមកខ្ញុំមកផ្ទះម្ដងម្ដងគឺថា refresh ជាមួយធម្មជាតិមែនតើហើយរើដងយើងដាក់អឺតយោបាញ់ទឹកព្រោះវាក្តៅហ៎បងប្អូនមើលតែមេឃដឹងហើយគ្មានឃើញពពកក្នុងមេឃឡើងខៀវអានេះខ្ញុំដាក់ស្លឹកគ្រៃខ្ញុំដាក់កូនចន្ទីហើយអំពៅដើមអំពៅហ៎ ចាប់ផ្ដើមលើសហើយហើយបើស្វាយវិញមិនបាច់និយាយទេបងប្អូននេះបងប្អូនចង់បានអីបងប្អូនតម្លាក់លេខទូរស័ព្ទទីតាំងមកខ្ញុំដាក់ឲ្យទៅម្នាក់មួយផ្លូន ទឹកហូបហើយនេះននងហ៎បងប្អូនននងខ្ញុំឡើងឡើងពេញហ្នឹងហើយហើយផ្លែវិញមិនបាច់និយាយទេផ្លែម៉ែខ្ញុំពូកែដាំហ៎ម៉ែនៅផ្ទះនេះផ្លែអឺដើមស្វាយស្វាយកែលមៀតមើលតែផ្លែដឹងហើយបងប្អូនពេលដែលទឹកដល់ណាគឺផ្លែអញ្ចឹងហ្មងពេលទឹកច្រើនណា វាទឹកវាជោកជាំពេញដើមខាងក្រោមហ្មងយើងស្រោចវាទៅអ្នកផ្លែបើសិនជាវាអត់ទឹកវាជ្រុះរយពោះមេឃវាក្តៅបើសិនជាយើងអត់ដាក់ទឹកវាទេវាជ្រុះអស់ហើយអញ្ចឹងអត់មានផ្លែស្វាយហូបទេបងប្អូនមើលជាក់ស្ដែងអញ្ចឹងផ្លែស្វាយពេញលើក្បាលខ្ញុំ អានេះតែមួយដើមទេណាហើយមួយដើមមួយទៀតចាំមើលខ្ញុំថតឲ្យបងប្អូនមើលមួយតងមាន10ផ្លែអូយសាហាវផ្លែផ្លែដល់ហើយផ្លែស្វាយកែលមៀត ហើយមានអាស្វាយហួតមួយនោះធំហ្មងប៉ប៉ុនផ្លូវហ៎តែឥឡូវវាអត់តន់ធំទៅតែក្តឹបនេះស្វាយកែលមៀតហើយចន្ទីហ្នឹងមិនទេខុសផ្កាខុសរដូវហ្មងគេដល់ណាដល់ណីអីនេះទើបចេញដល់កបណ្ដោយហើយយើងដាក់ទឹកឲ្យច្រើនមកអាសាបាញ់ទឹកហើយនេះជីជីស្មៅដោះពេញហ្នឹងលាយដកអស់ហើយចាំមើលខ្ញុំអឺ ថតវីដេអូផ្លែស្វាយកែលមៀតមកតង10ផ្លែអូយសាហាវផ្លែដល់ដើមស្វាយតាទឹកដល់ដិតដល់គឺស្វាយអូយផ្លែសាហាវតែបើយើងអត់ស្រោចទឹកវារយផ្លែមកវាអត់សូវច្រើនទេក្តាប់ទុយទុយអីរយធ្លាក់ហើយប្រពន្ធខ្ញុំគឺដេកបាត់ហើយ ហើយបងប្អូនមើលអានេះនេះដើមស្វាយកែលអស្វាយហួតនេះអាស្វាយប្រព័ន្ធផ្លូវនេះនេះទៅក្តាប់ឯងក្តាប់វាប៉ុនកជើងបាត់ហើយហើយវាចាស់ពេលវាចាស់បបប៉ាន់ផ្លូវអានេះស្វាយខ្ទិះផ្លែទុំពេញដើមហើយខាងក្រោមសាក់ស្លឹកគ្រៃម៉ែខ្ញុំដាំមួយដើមមួយដើមដល់ពេលលឿសមកហើយបែកគុំឡើងពេញនឹងបងប្អូនស្លឹកគ្រៃច្រើនឲ្យតែមកផ្ទះគឺ refresh ជាមួយធម្មជាតិព្រោះខ្យល់មកលេលាវតិចបើយើងនៅកន្លែងធ្វើការខ្យល់សបនិមិត្តម៉ាស៊ីនត្រជាក់ទាំងហាលពេញនឹង អានេះបងប្អូនមើល refresh មែនតើវាស្រឡះស្អាតនិយាយទៅទេសភាពស្អាតស្រឡះភ្នែកហើយផ្កាស្បៃលឿងអានេះនៅខាងខ្ញុំផ្កាស្បៃលឿងណាបងប្អូនហៅផ្កាអីគេនេះផ្កានឹងស្អាតណាទៅដល់ម៉ោងវាត្រូវរិចវូឡើងលឿងពេញនឹងហ្មងស្ដើមល្ហុងមានមួយដើមហើយផ្លែនឹងមិនបាច់និយាយទេផ្លែពូនខ្ញុំបេះបុកល្ហុងហើយអានេះជីអានេះផ្កាពេញនឹងអូច្រើនណានិយាយទៅ នៅផ្ទះខ្ញុំអត់ខ្លាយហូយបងប្អូនបើថាផ្កាផ្កាបើថាផ្លែនងផ្លែស្វាយអីមានហើយនេះបងប្អូនខ្ញុំមកអីគេនេះផ្កាគេអីទេដាក់មកផ្តិលដើរបាច់ កូនក្មេងលេងចឹងឯង ហើយភ្លៀងមកមានអីជោកនេះភ្លៀងតែមួយមេមួយរ៉ាវហើយស្ងាត់វិញបានតែមកជោកដីហើយស្ងាត់វិញហើយបើកថ្ងៃមកប្រហើយបងប្អូនមើលតែមេឃដឹងហើយលេងភ្លៀងហើយបើមេឃសឡែតចឹងបើមុននឹងភ្លៀងមកមួយរ៉ាវឥឡូវស្ងាត់ជ្រាបមើលតែដីដឹងហើយបងប្អូនសមកវិញបាត់ហើយ